សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានដាស់តឿនអភិបាលរាជធានីខេត្តរុតរះចែកបានដីធ្លីជូនដល់ពលរដ្ឋនិងចាត់ទុកថាការប្រគល់បានកម្មសិទ្ធិនេះជាការពន្លត់ភ្លើងនៃបញ្ហាដីធ្លីនៅក្នុងឱកាសអញ្ជើញបិទសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2023និងឆ្នាំ2024និងទិសដៅការងារឆ្នាំ2025របស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់នារសៀលថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃកម្ពុជាបានដាស់តឿនអភិបាលរាជធានីខេត្តត្រូវប្រញាប់រត់រះចែកបានដីធ្លីជូនប្រជាពលរដ្ឋនិងណែនាំឲ្យក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ត្រូវប្រឹងដោះស្រាយទំនាស់ដីធ្លីដែលធ្វើឲ្យចំនួនដីធ្លីបានថយចុះជាលំដាប់និងពន្យារការចេញបានក្បាលដីជូនពលរដ្ឋឲ្យចប់នៅឆ្នាំ2029ខាងមុខជាមួយគ្នានេះដែរសម្តេចបវរធិបតីហ៊ុនម៉ាណែតបានឲ្យដឹងថារាជរដ្ឋាភិបាលកម្ពុជាបន្ថែមថវិកា100លានដុល្លារដើម្បីជំរុញការរៀបចំចុះបញ្ជីដីធ្លីជូនប្រជាពលរដ្ឋឲ្យបានចប់នៅក្នុងអាណត្តិទី7នេះការជំរុញការរៀបចំចុះបញ្ជីដីធ្លីជូនប្រជាពលរដ្ឋនេះដើម្បីដោះស្រាយទំនាស់ដីធ្លីឲ្យបានឆាប់រហ័សជូនប្រជាពលរដ្ឋនិងកំណត់ព្រំដីសម្រាប់ឈានទៅពន្លត់ភ្លើងមិនមានភាពច្បាស់លាស់សម្តេចធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីបានលើកឡើងថាចំពោះបញ្ហាវិវាទដីធ្លីរឿងនេះមិនមែនជារឿងថ្មីនោះទេរឿងនេះវាបានកើតរ៉ាំរ៉ៃតើយើងនៅរងចាំបញ្ហាបែបនេះអង្គុយបាក់ផ្សែង100ឆ្នាំទៀតឬទេដូចនេះយើងមិនត្រូវអង្គុយចាំបាក់ផ្សែងទៀតឡើយតែត្រូវពន្លត់ភ្លើងជាបន្តត្រង់ចំណុចនេះសម្តេចសង្កត់ធ្ងន់ថាបញ្ហាធំបំផុតនៃបញ្ហាវិវាទដីធ្លីគឺភាពមិនច្បាស់លាស់នៃព្រំប្រទល់នៃការគ្រប់គ្រងដីអត់មានព្រំដែនអត់មានប្លង់ច្បាស់លាស់សម្តេចបវរធិបតីហ៊ុនម៉ាណែតបានឲ្យដឹងថាដើម្បីបញ្ចប់វិវាទដីធ្លីរបស់ប្រជាពលរដ្ឋត្រូវតែវាស់វែងកំណត់ព្រំដីរបស់ប្រជាពលរដ្ឋឲ្យបានច្បាស់លាស់ដោយត្រូវធ្វើការងារពីរជាមួយគ្នាគឺទី1ត្រូវដោះស្រាយបញ្ហាចំពោះមុខនិងទី2កំណត់យុទ្ធសាស្ត្រដោះស្រាយរយៈពេលវែងដើម្បីពន្លត់ភ្លើងខណៈវិវាទដីធ្លីមានជិត 16,000 ករណីដោះស្រាយនៅស្ទើរប្រមាណ 1,000 ករណីហើយការដោះស្រាយបញ្ហាដីធ្លីឈលលើស្មារតីយោគយល់និងដោយសន្តិវិធីផ្អែកលើច្បាប់សម្តេចបវរធិបតីហ៊ុនម៉ាណែតបានដាស់តឿនយ៉ាងដូចនេះថាអញ្ចឹងការដោះស្រាយយុទ្ធសាស្ត្ររយៈពេលវែងរបស់យើងដែលរៀបរាប់ថាវិបាលបានធ្វើហើយបាននេះក៏បានសូមឲ្យឯកឧត្តមលោកជំទាវអភិបាលឯកណាបាទរាជរដ្ឋាភិបាលទាំងអស់បាទសូមជួយពលឿននៅក្នុងការបញ្ជូនបានប្រគល់បានទៅឲ្យប្រជាពលរដ្ឋព្រោះបានខ្លះក្រសួងបានរៀបចំឲ្យទម្លាក់ទៅក្រសួងស្ថាប័នទៅដល់រាជរដ្ឋាភិបាលឲ្យសូមបញ្ជូនបាទឲ្យបានលឿនដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋឆាប់បានបាត់ទេនៅក្នុងខ្លួននៅក្នុងគ្រប់ក្រងផ្ទាល់តែម្ដងសម្តេចធិបតីហ៊ុនម៉ាណែតបានចាត់ទុកការពន្យារការងារចុះវោហវែងនិងកំណត់ក្បាលដីហើយប្រគល់បានកាន់កាប់ក្បាលដីជូនប្រជាពលរដ្ឋថាជាការពន្យារភ្លើងនៃបញ្ហាដីធ្លីការវោហវែងកំណត់ព្រំដីនឹងចេញបានជូនប្រជាពលរដ្ឋមិនត្រឹមបញ្ចប់ចំនួនប៉ុណ្ណោះទេតែក៏ក្លាយជាទ្រព្យរបស់ប្រជាពលរដ្ឋនិងជួយដល់ចរន្តសេដ្ឋកិច្ចផងដែរខណៈដីប្រមាណ1លានក្បាលដីត្រូវបានវោហវែងនិងកំណត់រួចរាល់នៅសល់រង្វង់1លានក្បាលដីទៀតសម្តេចបវរធិបតីហ៊ុនម៉ាណែតបានបន្តថារយៈពេល15ខែមកនេះរាជរដ្ឋាភិបាលអាណត្តិទី7បានធ្វើការច្រើនលើការដោះស្រាយបញ្ហាដីធ្លីនេះហើយករណីបញ្ហាដីធ្លីនេះគឺជាបញ្ហាក្តៅដែលទាមទារឲ្យមានការដោះស្រាយមានការប្រុងប្រយ័ត្នបំផុតសម្តេចបវរធិបតីក៏បានអំពាវនាវដល់ប្រជាពលរដ្ឋឲ្យជឿទុកចិត្តមកលើរាជរដ្ឋាភិបាលព្រោះរាជរដ្ឋាភិបាលមិនទុកចោលអំពីការលំបាករបស់ប្រជាពលរដ្ឋនោះទេ